الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم والذي نزل من السماء ماء بقدر فأنشرنا به بلدة ميتا كذلك تخرجون والذي خلق الأزواج كلها وجعل لكم من الفلك والأنعام ما تركبون نكنا سورة الزخرف آيات الموي الله سبحانه بني متولتها والذي نزل من السماء ماء بقدر من إتها الله سبحانه وتعالى كي تشينا دال من شاو في لميت موغن تكريين نكنا باريمان كروب كرون សម្រាប់ពូអ្នកបរិមាណលំមដែលត្រូវបានកំណត់សម្រាប់ពូអ្នកសម្រាប់សត្វពាហនៈរបស់ពូអ្នកសម្រាប់រុក្ខជាតិនិងដំណាំផ្សេងៗរបស់ពូអ្នកវ៉ាហ្យៃណាប៊ីហ៊ីវ៉ាអានសរណាប៊ីហ៊ីបលតតមៃតាហើយតាមរយៈទឹកភ្លៀងគឺយើងបានធ្វើឲ្យដីដែលពុតហែងប្រែក្លាយជាដីដែលស្រស់បំព្រងមានន័យថាអល់ឡោះបានរំលឹកនៅក្នុងអាយ៉ាតនេះថាអល់ឡោះបានធ្វើឲ្យដីដែលស្លាប់ក្លាយជាដីដែលរស់ឡើងវិញកាដាលីកាទូខ្រាជូនអល់ឡោះប្រាប់ថាដូចគ្នានេះដែរដែលពូណាក់នឹងត្រូវគេបញ្ចេញពីកូបូតមកវិញនាថ្ងៃគៀមတ်ចឹងនៅក្នុងអាយ៉ាតនេះអល់ឡោះបញ្ជាក់ពីគុណអំណាចរបស់អល់ឡោះស្បាណូតឡាដែលបញ្ចោះទឹកភ្លៀងមកឲ្យយើងទាំងអស់គ្នាក្នុងបរិមាណល្មមសម្រាប់ការរស់នៅរបស់យើងសម្រាប់តម្រូវការរបស់យើងសម្រាប់តម្រូវការរបស់សត្វពាហនៈសម្រាប់តម្រូវការរបស់រុក្ខជាតិនិងដំណាំផ្សេងៗយើងទាំងអស់គ្នាយើងទទួលបានទឹកភ្លៀងពីអល់ឡោះស្បាណូតាឡាយើងអត់ដឹងថាតើបរិមាណទឹកភ្លៀងនោះប៉ុណ្ណាជាលក្ខហើយព្រៀងដល់បង្អល់ធ្លាក់មកនោះគឺប៉ុន្មានដំណក់ទេប៉ុន្តែអល់ឡោះស្បានតាឡាដែលជាអ្នកបញ្ចុះទឹកព្រៀងគឺអល់ឡោះដឹងយ៉ាងច្បាស់ព្រៀងត្រូវបញ្ចុះនៅកន្លែងណាក្នុងបរិមាណប៉ុណ្ណាគឺអល់ឡោះស្បានតាឡាដឹងហើយអល់ឡោះដឹងថាតើបរិមាណប៉ុណ្ណាដែលល្មមគ្រប់គ្រាន់សម្រាប់តម្រូវការរបស់យើងប្រសិនបើអល់ឡោះស្បានតាឡាចង់អល់ឡោះអាចប្រែក្លាយទឹកព្រៀងរ៉ហ្មាត់នេះទៅជាទឹកព្រៀងអាដាបមានន័យថាអល់ឡោះមានសមត្ថភាពប្រែក្លាយទឹកភ្លៀងដែលយើងទទួលផលប្រយោជន៍ពីវាទៅជាទឹកភ្លៀងតន្តកម្មពីអល់ឡោះស៊ុបហានូតាឡាហើយកាលពីសម័យមុនគឺអល់ឡោះសម្រាប់ធ្លាប់បញ្ចុះទឹកភ្លៀងហើយនៅបច្ចុប្បន្នយើងក៏ធ្លាប់ឃើញយើងក៏បានឃើញប្រទេសខ្លះនៅពេលដែលភ្លៀងធ្លាក់ខ្លាំងបន្តគ្នាគឺបង្កជាជំនន់ចឹងនេះជារូបភាពមួយនៃអាដាបហើយឃើញថាអត់មានអ្វីអាចទប់ស្កាត់បានទេអត់មានអ្វីអាចទប់ស្កាត់បានទេចឹងនៅពេលដែលអល់ឡោះសុលឡាចង់ទម្លាក់អាដាបនៅទីកន្លែងណាមួយដោយប្រការណាមួយគឺអល់ឡោះសុបានតាឡាមានសមត្ថភាពចឹងនៅក្នុងហាឌីសនប៊ីមុហាម៉ាត់សលឡាហ៍អាឡៃហ៊ីវសាឡាំនៅពេលដែលឃើញពពកខ្មៅមកគឺនប៊ីមានការភ័យខ្លាចនៅក្នុងអតីតមួយដែលរាយការណ៍ដោយអាយសារ៉ាឌីអឡោអានហាក៏បានជាប្រាប់ថានប៊ីពេលដែលឃើញពពកខ្មៅមកគឺនប៊ីមានការភ័យខ្លាចចេញចូលផ្ទះដោយសារខ្លាចថាពពកនោះមិនមែនជាពពកដែលនាំទឹកព្រៀងធម្មតាមកគឺជាពពកដែលនាំមកនៅអាដាបដូចឧម័តសម័យកាលមុនដែលពេលពួកគេឃើញពពកខ្មៅមកពួកគាត់ថានេះជាទឹកព្រៀងមានន័យថាពពកនេះនាំទឹកព្រៀងមកធម្មតាប៉ុន្តែពេលដែលព្រៀងធ្លាក់មកគឺជាព្រៀងអាដាបមិនមែនជាព្រៀងធម្មតានោះទេចាំនៅក្នុងអរិយសហ័យរសូលសល្លឡោះអាឡៃហ្វសាឡាមនៅពេលដែលព្រៀងធ្លាក់មកគឺនៅវិតែងសុំឌូអាថាអល់ឡោះម៉ាសៃបាននាហ្វីអាអល់ឡោហ៊ុមម៉ាសៃបាននាហ្វីអា
មានន័យថាអល់ឡោះស៊ុបហានូតាឡាសូមឲ្យទឹកភ្លៀងនេះគឺជាទឹកភ្លៀងដែលមានមនុស្សស្អាតជាទឹកភ្លៀងដែលមានប្រយោជន៍អល់ឡោះមសៃបាននាហ្វីអានេះជាសុនណាណាប៊ីមុហាម៉ាត់សាឡឡោះអាឡៃហិសសាឡាមនៅពេលដែលមានភ្លៀងធ្លាក់គឺយើងក៏បីសូមដុអានេះសូមអល់ឡោះសូឡាឲ្យទឹកភ្លៀងដែលអល់ឡោះបញ្ចុះមកនេះជាទឹកភ្លៀងដែលមានប្រយោជន៍ព្រោះថាប្រសិនបើអល់ឡោះសូឡាបញ្ចុះទឹកភ្លៀងអាដាបមកគឺគ្មាននរណាម្នាក់អាចទប់ស្កាត់បាននោះទេយើងឃើញថាទន្លេសមុទ្របឹងទាំងអស់នោះគឺនឹងមិនអាចស្ទុកទឹកភ្លៀងដល់អល់ឡោះសូឡាបញ្ចុះមកអស់ទេប្រសិនបើអល់ឡោះសូឡាបញ្ចុះមកជាលក្ខណៈអាដាបបញ្ចុះមកក្នុងលក្ខណៈច្រើនលើសលប់ចឹងវានឹងបង្កគ្រោះថ្នាក់ដល់យើងទាំងអស់គ្នាចឹងជាសុណាស់មួយយើងជាអ្នកអ៊ីស្លាមនៅពេលដែលមានព្រៀងធ្លាក់គឺសូមដុអាទៅជាមួយអល់ឡោះសុលាថាអល់ឡោះមសៃបាននាហ្វីអានិយាយថាអល់ឡោះសុលាសូមឲ្យទឹកព្រៀងនេះគឺជាទឹកព្រៀងដែលផ្ដល់ផលប្រយោជន៍ចឹងវាអាចជាទឹកព្រៀងអាដាបហើយយើងធ្លាប់បានដឹងកាលពីសម័យកាលមុនអល់ឡោះសុលាគឺធ្លាប់បញ្ចុះទឹកព្រៀងនាំមកនៅដុំថ្មមានន័យថាជាទឹកភ្លៀងដែលធ្លាក់មកគឺតនកម្មពីអាឡោះសុនដាឡាមិនមែនទឹកធម្មតាទេគឺពេលខ្លះអាឡោះសុនដាឡាគឺបញ្ចុះដុំថ្មមកដើម្បីដាក់តនកម្មដល់ក្រុមណាមួយដែលអាឡោះសុនដាឡាចង់ដាក់តនកម្មចឹងនៅក្នុងអាយ៉ានេះអាឡោះរំលឹកពីសមត្ថភាពដ៏ធំធេងរបស់អាឡោះសុនដាឡាហើយនឹងគុណអំណាចដែលអាឡោះសុនដាឡាបញ្ចុះទឹកភ្លៀងឲ្យយើងក្នុងបរិមាណគ្រប់គ្រាន់ក្នុងពេលដែលបាទអល់ឡោះសុនដាឡាមានចេតនាគឺអល់ឡោះអាចឲ្យទឹកភ្លៀងនោះគឺក្លាយជាទឹកភ្លៀងអាដាបហើយតាមទឹកភ្លៀងតាមរយៈទឹកភ្លៀងដែលអល់ឡោះបញ្ចុះមកក្នុងកម្រិតធម្មតាដែលផ្ដល់ផលប្រយោជន៍នេះអល់ឡោះប្រាប់ថាហ្វអង្សាប់ណាប៊ីហ៊ីបលតតមៃតាយើងបានធ្វើឲ្យដីដែលស្លាប់ទៅហើយរស់ឡើងវិញមានន័យថាដីដែលហួតហែងដែលក្រៀមក្រោះដីដែលរុក្ខជាតិនៅស្មៅស្ពឹតស្រពោននៅលើវាប្រែក្លាយជាដីដែលស្រស់បំព្រងមានន័យថាផ្លាស់ប្ដូរស្ថានភាពដីពីស្លាប់ទៅជារស់អល់ឡោះបញ្ជាក់នៅខាងចុងថាកាដាលីកាទូខរយូនដូចគ្នានោះដែរដែលយើងនឹងបញ្ចេញពួកអ្នកមកវិញនៅថ្ងៃគៀមတ်ចឹងនៅក្នុងអាយ៉ាត់នេះមានន័យថាម៉េចយើងបានជួបអាយ៉ាត់ជាច្រើនដល់អល់ឡោះរំលឹកស្តីងគ្នានេះការធ្វើឲ្យមនុស្សរស់ឡើងវិញនៅថ្ងៃគៀមတ်គឺជារឿងងាយស្រួលសម្រាប់អល់ឡោះសុបអានុតាឡាអ្នកដែលបដិសេធដែលគាត់ថាក្រោយពេលស្លាប់សាច់រលួយឆ្អឹងពុកផុយក្លាយជាដីតើមនុស្សអាចរស់វិញយ៉ាងដូចម្តេចកើតចែកអ្នកខ្លះគាត់អត់ជឿទៅតទៅនឹងការរស់ឡើងវិញនៅថ្ងៃគៀមាទេនេះថ្ងៃបរលោកទេដូចជាមុស្រីគីនមានន័យថាអ្នកដែលធ្វើសេរិចទៅជាមួយអល់ឡោះសុលានៅសម័យកាលមុនក៏ពួកគាត់ធ្លាប់បដិសេធដែរពួកគាត់និយាយថាតើនរណាមានសមត្ថភាពធ្វើឆ្អឹងដល់ពុកផុយរស់ឡើងវិញនៅក្នុងអាយ៉ានេះអល់ឡោះទាញអារម្មណ៍ឲ្យពួកគាត់មើលថាតើដីដែលក្រៀមក្រោះស្ពឹតស្ពូននៅរដូវប្រាំងដែលយើងឃើញពេលដែលហួតហែងគ្មានទឹករុក្ខជាតិទាំងអស់នោះគឺស្ពឹតស្ពូនហើយបើអ្នកនៅជនបទអ្នកចំការគឺគាត់ឃើញទស្សនវិជ្ជានេះយ៉ាងច្បាស់ពេលដែលគ្មានទឹកគឺរុក្ខជាតិហើយនិងស្មៅទាំងអស់នោះគឺស្លាប់ស្ពឹតស្ពូនអោះប៉ុន្តែក្រោយពេលព្រៀងត្រូវបានបញ្ចុះមកមួយរយៈកាលមិនយូរប៉ុន្មានគឺស្មៅបានដុះលូតលាស់យ៉ាងលឿនពណ៌បៃតងរុក្ខជាតិក៏មានភាពស្រស់បំព្រងអញ្ចឹងសួរថាស្ថានភាពនេះគឺគាត់មើលឃើញហើយគាត់មើលឃើញតល់ផ្នែកគាត់ជឿជាក់ឥឡូវប្រាប់ថាការធ្វើឲ្យរស់ហើយមនុស្សរស់ឡើងវិញនៅថ្ងៃគៀមတ်គឺដូចគ្នាអត់មានអីពិបាកទេស្ថានភាពដូចគ្នានោះឯងមនុស្សដែលស្លាប់ទៅហើយនៅក្នុងដីប្រៀបដូចជាស្មៅដែលស្លាប់នៅលើប្រាំងក្រោយពេលទឹកភ្លៀងត្រូវទឹកភ្លៀងវារស់ឡើងវិញអញ្ចឹងកុំស្ងល់ថាតើមនុស្សរស់ឡើងវិញយ៉ាងដូចម្តេចកើតគណៈពេលដែលយើងបានឃើញថាស្មៅទាំងអស់នោះគឺនៅលើប្រាំងស្លាប់អស់បតាយឃើញថាជាការមានរឹសនៅក្នុងដីក្រោយពេលត្រូវទឹកភ្លៀងគឺវាដោះចេញមកវិញអញ្ចឹងមនុស្សក្រោយពេលស្លាប់ក៏ដូចគ្នានៅថ្ងៃគៀមတ်អល់ឡោះសូឡាបានធ្វើឲ្យពួកគាត់រស់ឡើងវិញអញ្ចឹងកាលនេះអល់ឡោះសូឡា
ទាញអារម្មណ៍អ្នកដែលគាត់បដិសេធអំពីការរស់ឡើងវិញនៅថ្ងៃគិយាមិតដែលគាត់មិនជឿហើយគាត់ពិនិត្យមើលការប្រែប្រួលនៃអ្វីដែលគាត់មើលឃើញនៅក្នុងទុនយាដូចជាស្ថានភាពដីដែលក្រៀមក្រោះនៅរដូវប្រាំងហើយប្រែទៅជាពណ៌បៃតងស្រស់បំព្រងនៅរដូវវស្សានេះថាស្ថានភាពនោះគឺអាចកើតឡើងនៅក្នុងទុនយាចំណុចថ្ងៃគិយាមិតអល្លាហ៍សូឡាមានសមត្ថភាពព្រះឲ្យអ្នកដែលស្លាប់ទៅហើយរស់ឡើងវិញគឺដូចគ្នានោះឯងហើយអល់ឡោះសូឡាបានបញ្ជាក់ប្រាប់នៅក្នុងអាយ៉ាតផ្សេងជាច្រើនថាអល់ឡោះសូឡាគឺជាអ្នកដែលមានសមត្ថភាពបង្កើតមនុស្សដំបូងគណៈពេលគាត់មិនទាន់មានអ្វីទាំងអស់អល់ឡោះបង្កើតមកបានជាងក្រោយពេលពួកគាត់មានរូបរាងខូចទ្រង់ទ្រាយដើមជាងការបង្កើតលើកទី2គឺមានភាពងាយស្រួលជាងជាងក្រោយពេលពួកគាត់ស្លាប់ចឹងពួកគាត់ធ្លាប់មានរូបរាងរួចហើយពួកគាត់ធ្លាប់មានស្រាក់ស្រាមរួចហើយធ្លាប់មានគំរូរួចហើយជាការបង្កើតលើកទី2នេះគឺមានភាពងាយស្រួលជាងការបង្កើតលើកទី1ហើយអ្នកដែលមានសមត្ថភាពបង្កើតលើកទី1បានចឹងការបង្កើតលើកទី2គឺស្រួលជាងមានន័យថាគាត់អាចបង្កើតលើកទី1បានឬអីដែលបង្កើតសារថ្មីអត់បានចឹងបើយើងគិតតាមគោលក្បាលរបស់យើងក៏យើងគិតថាអាចទៅរួចដែរมันអាចទៅរួចវាជារឿងដែលទៅរួចជាមួយយើងជាអ្នកដែលមានអ៊ីម៉ានគឺជាជាក់យ៉ាងច្បាស់ថាតើនៅបញ្ហានោះពីមុនយើងអត់មានគំរូអីទេយើងអត់មានទ្រង់ទ្រាយអីទេអល់ឡោះសូឡាបង្កើតយើងពីមុនមកបានចុះក្រោយពេលដែលមានទ្រង់ទ្រាយគ្រាន់តែគាត់ទ្រង់ទ្រាយអល់ឡោះសូឡាបង្កើតវិញអត់បានហើយមួយទៀតអល់ឡោះសូឡាទាញអារម្មណ៍អ្នកដែលគាត់ប្រឆាំងនឹងការរស់ឡើងវិញនៃថ្ងៃគិយាមិតដែរនៃថ្ងៃបរលោកដែរតើតើនៅការបង្កើតរបស់ខ្លួនដែលធំធេងដូចជាភ្នំដូចជាសមុទ្រដូចជាមេឃដូចជាដីអល់ឡោះសូឡាដែលមានសមត្ថភាពបង្កើតមកលោកដ៏ធំធេងបែបនោះបានរឿងអីដែលគ្រាន់តែបង្កើតមនុស្សដ៏តូចឡើងវិញនេះនេះថ្ងៃប្រលោកអត់បានអញ្ចឹងវាជារឿងងាយស្រួលអ្នកដែលមានសមត្ថភាពបង្កើតមកលោកដ៏ធំធេងបែបនោះរឿងអីដែលអសមត្ថភាពក្នុងការបង្កើតមកលោកដូចតាដូចជាមនុស្សឧទាហរណ៍របស់វិស្វករដែលមានសមត្ថភាពសាងសង់អគារ100ជាន់200ជាន់រឿងអីដែលអត់អាចធ្វើផ្ទះមួយជាន់ពីរជាន់បាទអញ្ចឹងអ្នកដែលមានសមត្ថភាពបង្កើតអ្វីដែលធំការបង្កើតអ្វីដែលតូចគឺមានភាពងាយស្រួលជាងភ្នំដែលជាមកលោកដ៏ធំមេឃជាមកលោកដ៏ធំដីជាមកលោកដ៏ធំប្រាទិតប្រច័ន្ទកាយផ្សេងផ្សេងដែលជាមកលោកដ៏ធំអល់ឡោះសូឡាមានសមត្ថភាពបង្កើតបានរឿងអីគ្រាន់តែបង្កើតមនុស្សដែលជាមកលោកតូចមួយអល់ឡោះសូឡាបង្កើតអត់បាននៅថ្ងៃគិយាមិតអញ្ចឹងនេះជាបតាដែលបញ្ជាក់ប្រាប់ថាការរស់ឡើងវិញនៃថ្ងៃគិយាមិតនៃថ្ងៃប្រលោកគឺជារឿងពិតគឺជារឿងដែលនៅកើតឡើងពិតប្រាកដដោយអ្វីដែលអល់ឡោះសម្ងើបានសន្យាអល់ឡោះបានមានបន្ទូលថាវលឌី خلق ល الازواج كلها وجعل لكم من الفلك والانعام ما تركبون នេះថាអល់ឡោះសម្ងើជាអ្នកដែលបង្កើតអ្វីៗទាំងអស់ឲ្យមានប្រភេទមានគូហើយអល់ឡោះបង្កើតឲ្យគូអ្នកនៅសំពៅនឹងសត្វពាហនៈដើម្បីឲ្យពួកអ្នកធ្វើជាជំនិះចឹងអល់ឡោះប្រាប់ថាអល់ឡោះជាអ្នកបង្កើតឲ្យមានប្រភេទផ្សេងផ្សេងគ្នាមក្លោកមានយប់មានថ្ងៃមានប្រុសមានស្រីមានញីមានឈ្មោលទៅតាមប្រភេទផ្សេងផ្សេងអល់ឡោះសម្រាប់ចង់បានសួរថាតើអ្នកដែលមានសមត្ថភាពបែបនោះអាចសមត្ថភាពក្នុងការបង្កើតមនុស្សឡើងវិញនៃថ្ងៃប្រលោកឬយ៉ាងដូចមួយដែរយើងគិតថាអឡោះបង្កើតចេញពីស្ត្រីតែម្នាក់កូនដែលកើតចេញមកគឺមានប្រុសមានស្រីតែយើងធ្លាប់ពិចារណាឬអត់ប្រសិនបើរោងចក្រនៅក្នុងទុនយារបស់យើងបើគាត់ផលិតគំរូអ្វីមួយគឺផលិតមកចេញពុំតែមួយមែនទេដូចគ្នាប៉ុន្តែកូនកើតចេញពីម្ដាយតែមួយហើយកើតមកមានប្រុសមានស្រីហើយបន្ថែមពីលើនេះជួនកាលមុខមាត់អាចខុសគ្នាទៀតចាំមានថាកន្លែងរោងចក្រតែមួយប៉ុន្តែចេញមកគឺខុសគ្នាសត្វក៏ដូចគ្នាយើងឃើញថាជួនកាលសត្វមេវាតែមួយប៉ុន្តែកូនកើតមកគឺមានញីមានឈ្មោលនេះជាសមត្ថភាពដ៏ធំធេងពីអល់ឡោះស៊ុបហានវតាឡាហើយរុក្ខជាតិក៏ដូចគ្នារុក្ខជាតិខ្លះក៏មានលក្ខណៈបែបនោះដែរមានប្រភេទរបស់វាហើយ
rốt cuộc chiếc đã trở bàn đám đau nửa lửa đầy tại mũi Allah bà rộng lực được nông Quran sẽ rộp đại tất Prophet đối kinh và tại phát ca vì mà phát kinh và dưng lo bị chả nà rưu át ha và dưng bình nốt mất tha rung chạ tại mũi và tại tranh và là tập hòa mắp xin kinh điều khuyên tha đầm nam là dưng đam nơi kinh đầy mà hạt và đã là con đam của Phật chả ơn của Phật xin kinh thế khi tha đập phê là tranh mà cứ được nông đầy và con cứ chứng rộp nên tha Allah sẽ là mình sử dụng đặc kiếp hay rưu chiết như khuyên tha có mình thêm có kinh phải spy tôi bây giờ rưu chiết vì phải rưu chiết bài xin phải là một phải chê phải khổ nô chúng ta rưu chiết ai mới khả nếp ta rưu chiết đồ bảo viết cứ mình là cản ạc khổ nếp nếu có một chế biết sử dụng đặc là thông thế như là bảo Allah sử dụng là hùa ta là hai đức chúng ta rộng lực rồi bị môn đại tha nè khắc cá chân chỉ mà đai tại mũi, con tai miền nè khắc cỏ, miền nè khắc miến, miền nè khắc cua, miền nè khắc tiếp, miền nè khắc xó, chúng ta miền nè khắc mày, cá chân chỉ mà đai tại mũi. Nên chỉ sớm đã kiếp là thông thế như Allah Subhanahu Wa Taala. Con tai vẫn được kiện tích để con bị cha rồi na, từ lời bài nhà từ ngon thì con được cất thở riêng từ ngon lúc cả lao là ảnh ảnh. Con tai Allah Subhanahu Wa Taala ban được che phạm dương dạng chỉ bác ha. Allah Subhanahu Wa Taala cứ chỉ nè đá ao ví cả lao bài nục. Allah sẽ nói chuyện này là thưa về cả làng bạch lục mình mến chỉ riêng cả làng này ai chỉ chứng vấn là gì khalaq al azwaj kullaha Allah sẽ nói chuyện này đó bậc ca ao bậc ca tiếng anh nó cứ miền bậc thiên sinh sinh này miền cù sát cứ miền nhị chmol mà nó cứ miền prof sray hai rồi cái chết cứ miền nhị chmol chẳng tiếng anh cái chết mà được tiếp là thông thiên của Allah sẽ nói là Allah kabar amlak bikun umnaj wa Allah dai wa ja'ala lakum min al-fulk wal an'am ma tarkabun Allah ban bakar ai puna nei sampai nei tuk nei kano nevi samrap puna thue chi chumnih nei le tai tak khue ne mien sampai mien tuk mien kano mien kapal hai nei le ko khue mien sapihana nei samai kal mun khue yeu mien sapihana pachaban ni mien ratyon yeu mien dân hoa dân miền một số bài xem xe đã sửng rùa là dưới nơi trong cá phương đồng này dưới cách tha ta và ca tầng ăn hút ca lao này ai ấy hát thì cứ ở lọc xuống lại chỉ nát ra cầm nót sửng rùa là ca rùa nơi bỏ dưới nơi trong cùng dưới لِتَسْتَوُوا عَلَى ظَهْرِهِ لِتَسْتَوُوا عَلَى ظُهُورِهِ ثُمَّ تَذْكُرُوا نِعْمَةَ رَبِّكُمْ إِذَا اسْتَوَيْتُمْ عَلَيْهِ وَتَقُولُوا سُبْحَانَ الَّذِي سَخَّرَ لَنَا هَذَا وَمَا كُنَّا لَهُ مُقْرِنِينَ Allah prab tha Allah chỉ nạ sùm ruol và ca tầng ngon hút là mấy ai phụ nạ á chi nử lư vi hai và tò mơ phụ nạ thla và nọp cun chìm cu ca prab tiên bì mạch cha rà bò nạ ca prab tiên bì Allah chìm cha rà bò phụ nạ ca nạ phụ nạ bán lang chi tử lư vi hai phụ nạ nử dây tha Subhanalladhi سخر لنا هذا وما كنا له مقرنين من تا مها بارسات مها سعد سام الله تبع سمرول أكو يين نعي بركة تغاني هاي كو يين نع من مين سما تكيب نوتي برسن با مين كا جو سمرول بي الله وإنا إلى ربنا لمنقلبون هاي بتركاتنا كو يين تغاني نع تري كنوم terlap tới chuộc năng Allah Subhanahu wa Taala cầu kệ đại dương slap đâm bay chấm nung chấm rẻ. Cho nên khi nông ayat này Allah Subhanahu wa Taala rộng lớn tìm một số bài thơ rộng nở. Sùng rạp dương đã Allah Subhanahu wa Taala sùng rùa ai sau bài giảng tăng pi nơi khi nông tây sầm mất tây tắc tăng pi nơi lời cô nơi lời ca Allah Subhanahu wa Taala chỉ nã sùng rùa ai dương mình men ca lao đại thầy thì cứ mình ca sùng rùa bị Allah sùng rùa hai số tha ta Allah sùng rùa và ca tiếng anh nó đâm bay ấy đâm bay dương tiên giáo phật và giáo bị vía hai một bên chùa là tiên Allah sùng rùa đã mở chỉ bước dương tượng này cái ca tuổi bà đạt tới chỉ bước Allah Subhanahu wa Taala chân phế là dương lang chi nơi lơ chìm ni là bao dương
มันทาจีสัตว์ปีหนะมันทาจีรถยนต์มันทาจียนต์ฮะยิงเตรนักเคยอย่างปีเนี่ยดาลสมรู้ประกาศแต่ก่อนนี้อายุกล่าวนับกันจึงบูอัลลอฮฺสุภาณอุตอัลละดาลสมรู้อายุมีเทียมงี้สรู้ในขนมในขนมการุณในนี่ในขนมการุณในนี่จะมันมีวิชาพระในขนมหัดเดชแต่ตอนนั้นตัวอาเป็นผู้ดำเนินคือในคราในตัวอาคือมีรำลึกในขนมอายัดอายุของพวกศึกษานี้ให้ในขนมหัดเดชมีรำลึกปีดูอาในครั้งเป็นยังลางจิตสุนีทำไมเธอรำนาคือยังโสดตักเบียร์ใบดองอัลลอฮฺอักบาร์อัลลอฮฺอักบาร์อัลลอฮฺอักบาร์ سبحان الذي سخر لنا هذا وما كنا له مقرنين وإنا إلى ربنا لمنقلبون اللهم إنا نسألك في سفرنا هذا البر والتقوىومن العمل ما ترضى اللهم هون علينا سفرنا هذا واطوي عنا بؤده اللهم أنت الصاحب في السفر والخليفة في الأهل اللهم إنا نعوذ بك من وعثاء السفر وكآبة المنظر وسوء المنقلب في الأهل والمال هاي بيل طلاب وين كي ينسو دعاء نتدار هاي يبتحيم تآيبون تائبون عابدون لربناฮามิดูนี่คือซุนนะห์สําหรับเนี่ยแล้วก็ถือดําเนินการสวดเปียนี้ที่1คือบัญชาภิการกล่าวอํานาจของเราจมูกอัลเลาะห์ซุบฮานะฮูวะตะอาลาได้สํารวมให้យើងให้ที่2บัญชาภิการบําเพ็ญตัวนิติของយើងក្នុងនាមជាខ្ញុំរបស់អัลเลาะห์ซุบฮานะฮูวะตะอาลาយើងរំលឹកទៅជាមួយអัลเลาะห์សម្លាគ្រប់ពេលវេលាមិនថាពេលយើងនៅក្នុងស្រុកភូមិឬក៏ពេលដែលយើងធ្វើដំណើរហើយទី3បញ្ជាក់ពីការអោនតម្ទោនរបស់យើងជាអ្នកដែលមានភាពទន់ខ្សោយចេះយើងត្រូវការអัลเลาะห์សម្លាជួយយើងមិនថានៅក្នុងពេលធ្វើដំណើរឬក៏ក្នុងពេលដែលយើងនៅក្នុងស្រុកភូមិពេលយើងធ្វើដំណើរយើងត្រូវការអัลเลาะห์ជួយយើងក្នុងពេលធ្វើដំណើររបស់យើងការពារយើងពីបកាអាក្រក់ផ្សេងៗហើយក៏យើងត្រូវការអัลเลาะห์សម្លាជួយការពារគ្រួសារយើងដែលយើងចាក់ចេញពីពួកគាត់នៅក្នុងស្រុកភូមិអត្តន័យនៃដូអាទី1គឺអល់ឡោះអក្បាអល់ឡោះអក្បាអល់ឡោះអក្បាមានថាអល់ឡោះជាព្រះជាម្ចាស់ដែលធំធេងបំផុតអល់ឡោះជាម្ចាស់ដែលធំធេងបំផុតអល់ឡោះសូឡាគឺធំធេងបំផុតសុផានលឡាឌីសាខារឡាណាហាដាវម៉ាគុនណាឡាហូមុករីនីនវ៉ៃណាអ៊ីឡារ៉ាប់ប៊ីណាឡាមុនកាលីហ៊ូនគឺជាអាយាកុរអានដែលយើងបានសិក្សានៅក្នុងសូរ៉ាអ៊ូស-ស៊ូហ្វរុហ្វនេះមានថាមហាស្អាតស្អំបរិសុទ្ធអល់ឡោះដែលបានសម្រួលឲ្យយើងនៅមសុបាយធ្វើដំណើរនេះហើយពួកយើងនឹងមិនមានលទ្ធភាពនោះទេប្រសិនបើគ្មានការជួយសម្រួលពីអល់ឡោះសុបហានុតាឡាហើយពិតប្រាកដណាស់យើងនឹងវិលត្រឡប់ទៅរកអល់ឡោះសុបហានុតាឡានៅថ្ងៃគៀមអល់ឡោះម៉ាអ៊ីណានាសអាលូកាហ្វីសាហ្វារីណាហាដាលបិរវ៉ាត់តាក់វ៉ាវ៉ាមីណាលអាមលីម៉ាតារដាអល់ឡោះពិតប្រាកដណាស់ពួកយើងសូមពីត្រង់នៅក្នុងការធ្វើដំណើររបស់យើងនេះគឺទង្វើល្អហើយនឹងទង្វើដែលនោះមានការកោតខ្លាចទៅជាមួយអល់ឡោះហើយទង្វើដែលអល់ឡោះសូឡារីដពេញចិត្តអល់ឡោះម៉ាហ៊ូវិនអាឡៃណាសាហ្វារណាហាដាវ៉ាត់វីអាន់ណាប៊ូដាមានន័យថាអល់ឡោះសូមដល់សូមមេត្តាជួយសម្រួលដល់ពួកយើងនៅក្នុងការធ្វើដំណើរនេះផងហើយសូមអល់ឡោះជួយបំប្រួញចម្ងាយធ្វើដំណើរឲ្យពួកយើងផងاللهم انت الصاحب في السفر والخليفه في الاهل من تعالى الله سبحانه وتعالى ត្រង់គឺជាអ្នកជួយអ្នកថែរក្សាពួកយើងនៅក្នុងការធ្វើដំណើរហើយត្រង់ក៏ជាអ្នកថែរក្សាពួកយើងដែរថែរក្សាគ្រួសារពួកយើងដែរដែលយើងបានចាក់ចែងពីពួកគាត់យើងទៅពួកគាត់ចោល اللهم انا نعوذ بك من وعثاء السفر وكآبة المنظر وسوء المنقلب في الاهل والمال الله سبحانه وتعالى បណ្ណខ្ញុំយើងខ្ញុំសូមវិត្រងមេត្តាវិជ្ជាពួកយើងអំពីការនៃហត់នៅក្នុងការធ្វើដំណើរការជួបនៅព្រឹត្តិការណ៍ផ្សេងផ្សេងហេតុការណ៍ផ្សេងផ្សេងដែលនាំឲ្យមានការប្រែប្រួលនៅក្នុងគ្រួសារនៅក្នុងបញ្ហាទ្រព្យសម្បត្តិផ្សេងផ្សេងចំណេះជាដូអានៅក្នុងការធ្វើដំណើរដែលយើងច្រៃស្រាំគឺគប្បីនឹកវាជាប្រចាំសូត្រវាជាប្រចាំនៅពេលដែលយើងធ្វើដំណើរនៅពេលដែលយើងធ្វើដំណើរហើយតាមសុណ្ណាហ៍នៅក្នុងពេលធ្វើដំណើរគឺ
នប៊ីសល្លឡោះអ៊ីស្លាមនៅពេលឡើងទីខ្ពស់គឺនប៊ីតែងតក្វៀតអល់ឡោះអក្បរអញ្ចឹងយើងក៏ដូចគ្នានៅពេលដែលយើងជិះយន្តហោះពេលដែលយន្តហោះឡើងសុណ្ណះគឺតក្វៀតឬក៏ពេលដែលយើងជិះរថយន្តជិះឡានរបស់យើងហើយពេលដែលឡានបើកឡើងភ្នំឬទីទួលឬពងរៀបផ្សេងៗពេលដែលឡើងទួលគឺសុណ្ណះដែលយើងតក្វៀតហើយពេលដែលចោលមកទីទៀបគឺសុណ្ណះដែលយើងសូត្រសុផានអល់ឡោះតស្បេះទាំងពេលដែលចោលគឺសុណ្ណះដែលយើងតស្បេះនេះជាសុណ្ណះមួយនៅក្នុងពេលធ្វើដំណើរដែលនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហិសឡាមគឺតែអនុវត្តនប៊ីមូហាម៉ាត់សាឡឡោះអាឡៃហិសឡាមគឺតែអនុវត្តតទៅនឹងបញ្ហាហ្នឹងអញ្ចឹងសរុបមកវិញតទៅនឹងអាយ៉ាត់កូរ៉ានអាឡោះសូឡារំលឹកនៅក្នុងសូរ៉ាអាហ្ស-ស៊ូហ្វ្រូហ្វនេះអាឡោះចង់ទាញអារម្មណ៍យើងឲ្យមើលឃើញអំពីសមត្ថភាពដ៏ធំធេងរបស់អាឡោះស៊ូផានូតាឡាហើយជំរុញឲ្យយើងចេះថ្លែងអំណរគុណចំពោះអាឡោះស៊ូផានូតាឡាយើងគិតថានៅក្នុងសម័យកាលយើងនេះមសុបាយធ្វើដំណើរគឺមានភាពងាយស្រួលច្រើនជាងសម័យកាលមុនដែលទាមទារយើងគឺបកានការថ្លែងអំណរគុណចំពោះអាឡោះស៊ូផានូតាឡានៅសម័យកាលមុនការធ្វើដំណើរដោយថ្មើរជើងគឺមានការលំបាកការធ្វើដំណើរដោយជាសត្វជាជំនិះមានការលំបាកបច្ចុប្បន្នគឺយើងអាចធ្វើដំណើរក្នុងចម្ងាយដល់ឆ្ងាយក្នុងរយៈពេលដ៏ខ្លីតាមមសុបាយធ្វើដំណើរដល់អាឡោះស្លាបានស្រួលឲ្យយើងអញ្ចឹងជៀសវាងការប្រើប្រាស់មសុបាយទាំងអស់នេះទៅលើប្រការហារ៉ាំទៅលើប្រការដែលអាឡោះស៊ូផានូតាឡាហាមឃាត់ព្រោះថាអាឡោះស្លាគឺមានសមត្ថភាពនៅក្នុងការដាក់ទោសយើងនៅគ្រប់ទីកន្លែងដែលអាឡោះស្លាចង់អញ្ចឹងកុំគិតថាអ្នកខ្លះពេលគាត់ធ្វើដំណើរចេញផុតស្រុកភូមិហើយមានអ្នកស្គាល់គាត់ប្រព្រឹត្តនៅទង្វើបាបកម្មផ្សេងផ្សេងដោយសារគាត់គិតថាអត់មានអ្នកស្គាល់គាត់អត់មានអ្នកដែលជាគ្រួសាររបស់គាត់នៅជាមួយឬក៏អ្នកដែលស្គាល់គាត់នៅជាមួយអញ្ចឹងគាត់ធ្វើដូចសារអត់មានការខ្មាស់អៀនតាមពិតគាត់ភ្លេចថាអាឡោះស៊ូបានតាឡាដែលជាម្ចាស់របស់គាត់ពេលគាត់នៅក្នុងស្រុកភូមិអល់ឡោះសូឡានៅតែជាព្រះជាម្ចាស់របស់គាត់ពេលគាត់ធ្វើដំណើរអល់ឡោះដែលមើលឃើញគាត់នៅពេលគាត់នៅក្នុងស្រុកភូមិអល់ឡោះសូឡានតាឡានៅតែមើលឃើញគាត់នៅពេលគាត់ធ្វើដំណើរអញ្ចឹងនៅពេលគាត់ទៅដល់ទីកន្លែងណាក៏ដោយអល់ឡោះសូឡានៅតែឃើញគាត់ហើយមឡៃកាត់របស់អល់ឡោះសូឡារងចាំគាត់ត្រាទង្វើរបស់គាត់នៅជាមួយគាត់ជានិច្ចអញ្ចឹងពេលដែលចង់សាងទង្វើអក្រក់ផ្សេងផ្សេងគឺត្រូវនឹកឃើញអល់ឡោះស៊ូផានូតាឡានឹកឃើញមឡាអ៊ីកាតរបស់អល់ឡោះស៊ូឡាដែលនៅជាមួយយើងតែយើងមិនអាចលះបង់ពីមឡាអ៊ីកាតដែលនៅជាមួយយើងបានទេយើងមិនអាចលះបង់ពីអល់ឡោះស៊ូឡាបាននោះទេបើយើងមានសមត្ថភាពទៅដល់ទីកន្លែងណាមួយដែលអល់ឡោះស៊ូឡាមើលអត់ឃើញនឹងអ្នកសាងបាបកម្មគាត់សាងចុះប៉ុន្តែសួរថាទៅកន្លែងណាដែលអល់ឡោះស៊ូឡាមើលអត់ឃើញទៅកន្លែងណាដែលមឡាអ៊ីកាតអល់ឡោះស៊ូឡាមើលអត់ឃើញអញ្ចឹងត្រូវមានការខ្មាស់អៀនជាមួយខ្លួនឯងនៅពេលគាត់ចង់សាងបាបកម្មផ្សេងផ្សេងដូចនៅក្នុងអដេសឡោះសុសឡាមអជាប្រតាអ៊ីដាលមតស្តហ៊ីបសណាមាស៊ីបសិនបានអ្នកមិនចេះខ្មាស់អៀនទេនោះអ្នកចង់ធ្វើអ្វីក៏ធ្វើចុះសួរថាយើងមិនខ្មាស់អៀនពីអឡោះសុលាទេឬយ៉ាងដូចមិនដាច់អឡោះជាអ្នកផ្ដល់រិស្គីដល់យើងអឡោះជាអ្នកថែរក្សាអាយុជីវិតយើងអឡោះសុលាជាអ្នកឲ្យផ្លែកយើងមើលឃើញតិចយើងស្ដាប់ឮជើងយើងអាចដើរបានហើយយើងសាងបាបកម្មទៅជាមួយអល់ឡោះសូឡាគណៈពេលដែលអល់ឡោះកំពុងតែមើលឃើញតើយើងមិនមានការបារម្ភមានការភ័យខ្លាចថាអល់ឡោះសូឡាមានសមត្ថភាពដកហូតយកខ្សែភ្នែករបស់យើងឲ្យប្រែក្លាយជាងឹតអល់ឡោះមានសមត្ថភាពដកហូតយកជីវិតរបស់យើងវិនាទីណាដែលអល់ឡោះចង់អញ្ចឹងគាត់មិនមានការខ្មាស់អៀនមិនមានការកោតខ្លាចទេឬយ៉ាងដូចម្តេចអ្នកដែលមានគុណចំពោះយើងហើយអ្នកខ្លះគាត់បែរជាបំពេញនៅជីវមុខអ្នកដែលមានគុណសួរថាតើគាត់អាងអីចក្ខុណីនេះគឺអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសូឡាគឺភាពខ្មាស់អៀនរបស់គាត់ជាមួយអល់ឡោះសូឡាក៏ជាកត្តាសំខាន់មួយដែលជំរុញគាត់ឲ្យចាក់ចេញឆ្ងាយអំពីប្រការបាបកម្មផ្សេងៗដែរអញ្
ចានេះជាអត្ថន័យសង្ខេបនៃអ្វីដែលមាននៅក្នុងអាយត្តនេះដោយសារយើងជិតដល់ម៉ោងសាឡាតហើយគឺយើងសម្រាប់ទៅនឹងសិនយើងបន្តនៅក្នុងកម្មវិធីក្រោយអ៊ីនសាអល់ឡោះសុបហានាកัลឡោះវបិហាំឌីកអស្ហាដអឡាអ៊ីឡាអិនតអស្តាហ្វីរូកាវអទូបអ៊ីឡៃ